จะนอนบนนั่งมากโดนพี่โดนเพื่อนชุ่มเลี้ยงบาดจะนอนได้จะเบิกคนสักดูสนานเป็นมาดอบาดแรงปากจะมวยนั่งบาดไปกับอาทิตย์บุกประหอบนะลูกไงต่อมาอีกลุ้นบาดสองล้อนะอาทิตย์บาดเนี่ยបងប្អូនបាទអង្គុយក្រហមវាយម្ដាយចាញ់ហ្នឹងបងប្អូនណាបាទលោកឆ្នាំបងប្អូនជួយស្ញាម្នាក់មួយបន្តលោកមួយពេញផ្ទៃមុខរបស់ដាក់ពីទេដាក់ច្រកចេញបាទសងសាយដល់ចាប់ទៅទី5ទៀតហើយបងប្អូននេះបាទលោកឯងស្ដាំក្រហមបាទបែនកាអាទិទីព្រះជោគជ័យជាគង់សាសាពីនួនស្នាមលោករៀបសរុបចាក់អំបានតាមចូលលោកពេញមួយដៃគោលក៏ហោមសើបអូនពេជ្រសម័តគាត់សំបីពីនួនស្នាមលោកស្នាមបានទេគាត់កោពីនួនស្នាមគាត់សំបីពីអតិទេអតិទេបំរុងនឹងហនុមានជ្រែកប្រមុខជុំមួយមែនបាទយើងមានការឈ្មោះអាទិទេពប្រកបជាមានយុទ្ធសាស្ត្របាទច្រើនហើយបាទសម្រាប់ប៉ែនកាអាទិទេពនេះអញ្ញាតើមករៀងខ្លួនលោកវិញបាទពីអាទិទេពតតសមកពីនួនស្នាមស្នាមតតអូយអត់ហោះបាទនួនខ្លួនសុំរួចខ្លួនសុំគេថាក្បាច់ម៉ែចែកអោកែតតតាមមួយទៀតរបស់អាទិទេពព្រះជុំគុំរបស់លោកស្នាមរួចចេញលោកអាញាកដាលចាប់បាច់សិនលោកញាក់ចូលរបស់អាទិទេពណែអរគំរំក្នុងវិញ្ញាណការបាញ់វិញតាមចូលគំរំអាចារ្យគូជាបាយបាយជុំគុំអាចារ្យកែងបាទឧបភីសម្រួលស្នែងរបស់លោកស្នាមចាញ់ហើយចូលមកអាទិទេពពេញធំតែបាទបែកកងចាំតែហ្នឹងជួយស្នាមឯងបែកលោអើយណាតាមចូលមកអាទិទេពមកឯងកែទៅមកជុំគុំជុំគុំមួយទៀតអស់បែកណាស់ក៏ញ៉ែតើមកទៀតលួចចុះទឹកទី2ទឹកទី2រត់អាទិទេពបងប្អូនបាទអាទិទេពឈ្មោះដល់ហើយបងប្អូនបាទឈ្មោះដល់ហើយនេះសោប្រហរៀងណែនអាទិទេពបញ្ចេញយុទ្ធសាស្ត្រមកហើយកែនេះទៅបងប្អូនបាយក៏ឲ្យគុំរបស់លោកណាព្រះជាប់លោកអញ្ញាកដាលគ្រឿងសរុបចាំបាយណាទីទេតាចូលកាប់មួយជើងម្ល៉េះនេះអនុម័នបាទកែជុំគុំព្រះជាប់ជុំគុំឯក្រោយពីជុំគុំបាទញុំស្រស់ទៀតបងប្អូនអតិសនាជាបន្តបាទតាមចូលរបស់អាទិទេពបត់កែងស្នាមអត់តោទៅហើយបាទឆ្នាំណាស់បងប្អូនបាញ់មិននេះបាទតែមិនបើបាទសុំប្រសើរដល់ស្នាមហើយនេះគាត់មួយរបស់អាទិទេពទៅទៅវាគាត់បាទពីដៃរបស់អាទិទេពបងប្អូនចាប់ដើមគូកងហើយទៅបាទគូនេះអ្នកណាដែលអាចឡើងទៅប្រគល់បន្តទៀតបាទសម្រាប់សក្តាបន្តបន្តបន្តបាទសូមដឹកញ៉ាំអោណាបាទនេះលោកពេជ្រស្រាំលោកមួយបញ្ញារបស់អាទិទេពកែងទៅវិញកែងកែងនោះស្នាមតាមហើយបាទប្រកាន់គូសាឡាបាទពីអាទិទេពគ្រៀតជាប់លោកកញ្ញាកដាចាំបាយសិនអរគុណបងប្អូនខាងវិទ្យា
ป้าโจ้สิทธิ์การเป็นมองมันมึง